ជំរាបសួរបងប្អូនអរគ្នាខ្ញុំឈ្មោះខុនលីងអេដែលសម្រាប់ត្រូវបានគេស្គាល់ថាជានារីចល័តចរដែលជាអ្នកបង្កើតមាតិកាតពងជាមួយនឹងការសិក្សាតំបន់ទេសចរនៅក្នុងប្រទេសកម្ពុជាជំរាបសួរអ្នកនរគ្នាខ្ញុំឈ្មោះរីនលីសាន់ដឺហើយខ្ញុំជាក្នុងនៃការងារខ្ញុំជា manager របស់គាត់ហើយក្នុងតំណែងគាត់ជាម្ដាំរបស់ខ្ញុំប្រវត្តិស្នេហាជិត3ឆ្នាំហើយបងហើយបាទពីអារម្មណ៍ខ្ញុំអ្នកចាប់អារម្មណ៍គាត់មុននេះ First impression ហ្មងឃើញភ្លាមស្រឡាញ់ភ្លាមចំណុចដែលខ្ញុំស្រឡាញ់គាត់វាមានច្រើនប៉ុន្តែបើសួរណាមួយណាជាងគេខ្ញុំស្រឡាញ់ទឹកចិត្តរបស់គាត់ទឹកចិត្តដែលជួយយកអាសាអ្នកដតីខ្វាយខ្វល់ពីអ្នកដតីមនុស្សពីរមនុស្សជុំវិញខ្លួនណាមិនមែនតែខ្ញុំមិនតែពីគ្រួសារគាត់ប៉ុន្តែមនុស្សដែលគាត់យល់ថាគួរតែទទួលបានការខ្វល់ខ្វាយពីគាត់អាហ្នឹងគាត់យកចិត្តទុកដាក់ជាហេតុធ្វើឲ្យខ្ញុំកាន់តែស្រឡាញ់ពីខ្ញុំវិញដូចគាត់និយាយចឹងថាមានច្រើនតែបើបងសួរថាជាណាជាងគេសម្រាប់មនុស្សឯងយើងមិនថាខ្ញុំមិនថាណាគេគឺបើសិនជាយើងមានមនុស្សម្នាក់ដែរមនុស្សផងម្នាក់ដែរស្រឡាញ់យើងគាត់មានគោលដៅច្បាស់លាស់គឺយើងកាក់ដៅមកចឹងគាត់ជាមនុស្សដែលមានគោលដៅមានគោលចំហហើយគាត់យោគយល់សម្រាប់ខ្ញុំគឺអញ្ចឹងគម្រោងមានបងប៉ុន្តែសួរថាពេលណាជាក់លាក់យើងអត់ទាន់បានទៅជែកក្នុងពេលជាក់លាក់មួយព្រោះយើងផ្អែកទៅលើស្ថានភាពជាក់ស្ដែងរបស់យើងថាតើយើងត្រូវមានបំពេញតម្រូវការអីខ្លះសិនដើម្បីយើងអាចត្រៀមខ្លួនក្នុងការរៀបចំគ្រួសារមួយអូនសម្រាប់ខ្ញុំសម្រាប់ខ្ញុំអរលើកទី1ហ្មងដែលខ្ញុំមកនិយាយជាបែបហ្នឹងពាក់ព័ន្ធជាមួយនឹងរឿងតំណងក៏ដូចជាបែបគេហៅថាវិជ្ជាសាស្ត្រហ្នឹងវាយើងនិយាយទៅលើរឿងអានគេហៅគេខ្ញុំនិយាយអត់ចង់ចេញទេគេហៅជីវវិទ្យាអូខេហ្នឹងហើយអញ្ចឹងលើកទី1របស់ខ្ញុំអញ្ចឹងវាមានអារម្មណ៍ថារៀងភ័យបន្តិចដឹងថាឆ្លោយទៅមិនឬក៏សំណួរខ្លះរៀងអៀនអីចឹងណាសម្រាប់គាត់សម្រាប់ខ្ញុំមានអារម្មណ៍ថាភ័យប៉ុន្តែអាចគ្រប់គ្រងខ្លួនឯងបានព្រោះវាជាលើកទី1ដែលខ្ញុំចូលកាមេរ៉ាហើយជាលើកទី1ដែលខ្ញុំត្រូវនិយាយរឿងប្រធានបទទាំងអស់ហ្នឹងនៅក្នុងនៅមុខកាមេរ៉ាព្រោះធ្លាប់តែនិយាយផ្ទាល់មួយគាត់ប៉ុន្តែអត់បាននិយាយមុខអញ្ចឹងអញ្ចឹងមានអារម្មណ៍ថាភ័យដែរប៉ុន្តែអត់អីទេនិយាយទៅដោយសារតែពេលដំបូងយើងបាននិយាយគ្នាហើយថាយើងចង់យើងចង់ជឿឬមជ្ឈបាយពាណិជ្ជកណាអញ្ចឹងយើងមើលឃើញនៅលើតុកយើងដាក់មកលើតុកនិយាយគ្នាថាតើយើងគួរជឿឬយកប្រភេទមួយណាដែលស័ក្តិសមមួយយើងហើយងាយស្រួលសម្រាប់យើងដែរអញ្ចឹងខ្ញុំក៏បានទៅប៉ែតដែរដើម្បីពិភាក្សាពាក់ព័ន្ធជាមួយនឹងជំងឺស្ត្រីខ្ញុំបានឆែកមើលពាក់ព័ន្ធមួយជំងឺទាំងអស់ហ្នឹងហើយយើងក៏សួរគាត់ពាក់ព័ន្ធមួយមជ្ឈបាយពាណិជ្ជកណាអញ្ចឹងគាត់ក៏បានលើកទឹកចិត្តយើងឲ្យចាក់ថ្នាំពាណិជ្ជកណាដែរវាមានសុពលភាព3ខែម្ដងហើយខ្ញុំក៏គិតថាល្អចំពោះខ្ញុំដែរព្រោះយើងដើរលេងដើរព្រៃអញ្ចឹងមកយើងញ៉ាំថ្នាំវាពិបាកជួនកាលផ្លិចជួនកាលអបានយកទៅអញ្ចឹងណាអញ្ចឹងខ្ញុំគិតថា3ខែម្ដងយើងចាក់ម្ដងក៏បានដែរទៅតាំងពីអ្នកបងតាំងយើងនិយាយគ្នាតាំងពីអ្នកព្រោះពេលដំបូងយើងតាក់ទងគ្នាយើងអត់ទាន់នៅផ្ទះជាមួយគ្នាអីទេតោះថាយើងចូលនៅជាមួយគ្នាយើងចាប់ដើមនិយាយមិនថារឿងហ្នឹងនៅមានរឿងច្រើនទៀតដែលយើងយកមកនិយាយគ្នាតែរឿងហ្នឹងគឺយើងនិយាយគ្នាហើយដើម្បីឲ្យដៃគូយើងបានដឹងថាយើងគិតមិនខ្មិចហើយគាត់គិតមិនខ្មិចខ្ញុំគិតមិនខ្មិចអញ្ចឹងណាខ្ញុំចង់បន្ថែមដែរព្រោះ
ក្នុងនៃតំណែងពួកយើងសម្ងៃយើងជាគូត្រង់មួយគ្នាអញ្ចឹងយើងក៏សម្រេចចិត្តថាមកនៅមួយគ្នាហើយវាជាលក្ខណៈជីវសាស្ត្រដែលវាជាតម្រូវការជីវសាស្ត្រតាក់ទងជាមួយនឹងការគេងជាមួយគ្នានិយាយពីសារស្រាប់ហើយយើងក៏គិតគូរតាក់ទងជាមួយនឹងវិធីសាស្ត្រណាមួយដែលល្អប្រសើរសម្រាប់យើងទាំងពីរនាក់មិនប៉ះពាល់ដល់គាត់ហើយក៏មិនប៉ះពាល់ដល់ខ្ញុំហើយពួកយើងអាចធ្វើវាដោយល្អអញ្ចឹងក៏យើងយកមកទៅ check ហើយយើងគិតថាមួយណាដែលល្អគឺយើងយកមួយនឹងអញ្ចឹងទៅបាទនឹងឯងមកគាត់និយាយទៅអូខ្ញុំទៅប៉ែតទៅបីមែនទៅប៉ែតពិនិត្យសុខភាពផ្នែកចិត្តត្រីក៏ទៅប៉ែតអីផ្សេងដែរក៏គាត់ក៏ដដែរពីខ្ញុំសួរតែគូអត់ពីខ្ញុំជាការយល់ឃើញរបស់ខ្ញុំខ្ញុំគិតថាវាជាកាតព្វកិច្ចរបស់ខ្ញុំក្នុងការជួយគាត់ឬក៏កំដរគាត់ទៅពេទ្យក្នុងហេតុផលជាច្រើនហើយមួយ3 4ក្នុងចំណោមហ្នឹងគឺតាក់ទងជាមួយនឹងការគ្រប់គ្រងផ្លូវចិត្តរបស់គាត់ផ្ដល់ភាពកក់ក្ដៅឲ្យគាត់នៅពេលដែលគាត់ទៅពិនិត្យសុខភាពហើយអីដែលរឹតតែសំខាន់គឺយើងបានដឹងពីសុខទុក្ខរបស់គាត់អញ្ចឹងនៅពេលដែលយើងដឹងពីសុខទុក្ខរបស់គាត់យើងអាចយកអីដែលយើងកំពុងតែជួបបញ្ហាហ្នឹងយកមកជជែកគ្នាដើម្បីរកដំណោះស្រាយរួមគ្នាអញ្ចឹងពីខ្ញុំខ្ញុំគិតថាវាជាកាតព្វកិច្ចរបស់ខ្ញុំពីខ្ញុំវាអាស្រ័យទៅលើស្ថានភាពជាក់ស្ដែងដូចពួកខ្ញុំយើងរស់លុយរួមគ្នាអញ្ចឹងលុយយើងមានយើងប្រើកង់ជាមួយអញ្ចឹងលុយដែលយើងចំណាយទៅគឺជាលុយយើងពីរនាក់ប៉ុន្តែសម្រាប់អ្នកផ្សេងសម្រាប់អ្នកទស្សនាវាអាស្រ័យលើស្ថានភាពរបស់គាត់ម្នាក់ម្នាក់ឧទាហរណ៍ថាបើសិនជាខាងស្រីទូធាជាងគាត់មានលទ្ធភាពជាងអូខេអាចការចំណាយអាចគាត់ជាអ្នករ៉ាប់រងជាងទៅបើសិនជាបាទបើខាងប្រុសគាត់ទូធាជាងអូខេខាងប្រុសគាត់អាចជាការជាអ្នករ៉ាប់រងការចំណាយខាងស្រីគាត់អត់រ៉ាប់រងជាងទៅឬក៏អាចជជែកគ្នាក្នុងលក្ខណៈមួយ50 50 70 30អញ្ចឹងទៅវាខ្ញុំផ្ដល់ការសម្រេចទៅលើគាត់ខ្លួនឯងអាចមើលពីស្ថានភាពរបស់ខ្លួនឯងបាទខ្ញុំបើយើងស្រីហ្មងយើងក៏មិនទៅអាកាត់ថាហ្មងឯងត្រូវតែចេញហ្មងឯងនៅជាមួយខ្ញុំហ្មងឯងត្រូវតែចេញវាដូចអក្រក់មើលពេកបើសិនជាយើងអត់ដឹងពីស្ថានភាពដៃគូអញ្ចឹងលើយើងឯងយើងដឹងតែស្ថានភាពដៃគូរបស់យើងមិនដែរហើយគាត់អាចឧទាហរណ៍បើសិនជាកញ្ចប់ថវិកានឹងវាធំពេកអាហ្នឹងតែយើងត្រូវធ្វើមកទៀតអាហ្នឹងយើងចែកគ្នានិយាយទៅស៊ីសងលើការចែកចែកគឺវាដោះស្រាយគ្រប់បញ្ហាចែកអាចធ្វើឲ្យព្រឿងហ្នឹងទៅរួចបានបាទអញ្ចឹងជាយោបល់ខ្ញុំសម្រាប់អ្នកទស្សនាបើសិនជាគាត់មិនហ៊ានក្នុងការយករឿងទាំងហ្នឹងមកជជែកគ្នាខ្ញុំគិតថាគួរយកខ្ញុំជាគំរូក្នុងពេលនេះព្រោះខ្ញុំក៏ភ័យខ្លាចដូចគ្នាខ្ញុំខ្លាចមែនតើខ្ញុំបារម្ភខ្ញុំភ័យច្រើនហើយប៉ុន្តែចុងក្រោយខ្ញុំនៅតែហ៊ានយករឿងហ្នឹងមកប្រជុំមុខហើយយើងយករឿងហ្នឹងយកមកជជែកជាមួយនឹងគាត់ជាឧទាហរណ៍ព្រោះយើងត្រូវយល់ថាការជជែកគ្នាវាធ្វើឲ្យយើងរស់នៅដំណោះស្រាយមួយដែលល្អប្រសើរសម្រាប់យើងទាំងពីរនាក់បើយើងអត់ជជែកគ្នាយើងមានទស្សនៈពីរផ្សេងគ្នាយើងអត់បានយល់ពីគ្នាដំណោះស្រាយដែលយើងផ្ដល់ឲ្យម្នាក់ម្នាក់ក៏វាអត់សូវស៊ីមេត្រីជាមួយនឹងអីដែលជាការយល់ឃើញស្ថានភាពរបស់យើងជាក់ស្ដែងដែរអញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យអ្នកទស្សនាគាត់បើកចិត្តក្នុងការជជែកខ្លាចគឺជារឿងមួយប៉ុន្តែកុំឲ្យដោយសារតែខ្លាចហើយយើងអត់យករឿងនឹងមកជជែកហើយវាខ្លាចជាបញ្ហាមួយដែលអាចនឹងកើតឡើងមិនល្អសម្រាប់ពួកគាត់ទាំងពីរនាក់នៅក្នុងថ្ងៃក្រោយឬក៏អាចមានបញ្ហាដល់សង្គមទៀតបើយើងឃើញជាក់ស្ដែងពេលដែលដៃគូរវាងដៃគូពីរនាក់ក៏អត់បានជជែកគ្នាហើយគាត់ខ្លោះខ្លោយធ្វើឲ្យទទួលឧទាហរណ៍មានកូនដែលចែកដនហើយវាយូរពេកហើយគាត់អត់ទាន់មានបទពិសោធន៍ហើយក៏អត់បានត្រៀមខ្លួនបើសិនជាគាត់ទៅគ្លីនិកដើម្បីសម្រាប់មុនវាអានឹងយើងនិយាយថានេះទៅវាពិបាកវាអាចប៉ះពាល់សុខភាពខាងស្រីឬក៏មានបញ្ហាថ្ងៃក្រោយគាត់អាចមានបញ្ហាប្រឈមសុខភាពធំទៀតហើយបើសិនជាសម្រាប់ហើយគាត់មានទំនួលខុសត្រូវខាងគាត់អត់អូខេទេខាងស្រីក៏អត់អូខេតើអនាគតរបស់កូនទារកមួយហ្នឹងនឹងទៅជាយ៉ាងណាយើងឃើញច្រើនមែនតើអញ្ចឹងយើងអត់ចង់ឲ្យសង្គមគឺមានរឿងនឹងកើតឡើងឯងអូខេ
ខ្ញុំទទួលស្គាល់ថាវប្បធម៌ខ្មែរយើងត្រូវរៀបការហើយបើយើងមានកូនតែបើសិនជាសម័យឥឡូវនេះយើងមានក្មេងច្រើនតែគាត់អត់ចាត់ទុកអានឹងវាជាសំខាន់ទេទៅគាត់គិតបែបផ្សេងតែយើងឲ្យតម្លៃលើវប្បធម៌សិលធម៌របស់ប្រជាជនខ្មែរយើងហ្នឹងតែបើសិនជាគាត់ចូលហើយយើងមានតែអមដំណើរហើយប្រាប់គាត់ពីរឿងដែលគាត់គួរតែធ្វើ